បាទ OK អរគុណច្រើនមែនតើជួបជាមួយនឹងខ្ញុំបាទទៀតហើយជាមួយនឹង MC Willy Sound បាទជាមួយនឹងវីដេអូថ្មីប៉ុន្តែវីដេអូចាស់ OK តើនិយាយលេងទេបាទវីដេអូនេះក៏ពិតជាវីដេអូចាស់ទេខ្ញុំធ្លាប់ upload ភាសាហើយដោយសារតែខ្ញុំមកខេត្តខ្ញុំមកបានថតជាមួយនឹងវីដេអូថ្ងៃហ្នឹងអញ្ចឹងខ្ញុំយកវីដេអូចាស់មកអឺកំបាញ់បញ្ចូលគ្នាដើម្បី upload សារជាថ្មីម្ដងទៀតអាម៉ូថូនេះគឺនៅខាងកំពង់ស្ពឺបាទគាត់កំងពីទឹកដប់ហើយជាមួយនឹងអ៊ីគុយបង្គាប់ Ampli D300 ហើយជាមួយនឹងម៉ូតកែមសងខាងគេគឺស្អាតបាទនិយាយរួមទៅគឺស្អាតខ្លាំងគឺអែមនិយាយទៅអែមមែនតើបាទនិយាយត្រង់បាទគឺម៉ូតនេះគឺអែមណាហើយបើនិយាយពីសលេវិញបងប្អូនគឺញាក់បាទគឺញាក់សាច់បាទសលេងគឺដក់ណែនល្អនិយាយពីជម្រៅវិញគឺជ្រៅជ្រៅហើយគឺលឺខ្លាំងហើយធំធំទៀតបើសិនជាយើងប្រៀបធៀបទៅវាសឹងថាសឹងថាស្មើនឹងសបកធុងសង់3ទឹកប៉ុន្តែនេះគឺធុងសាប់ឯនឹងសង់គឺលាយចូលគ្នាប៉ុន្តែគឺជាប្រភេទធុង2ទឹកដប់គឺទំហំធំបាទនេះអឺមួយទឹកកន្លះអានេះមួយទឹកកន្លះដប់និយាយទៅមួយទឹកកន្លះដប់ពីរទឹកដប់បាទគឺសឹងថាប្រហាក់ប្រហែលវាពីសំឡេងជំរឿវិញគឺអែមខ្លាំងណាស់បាទអត់និយាយលេងទេបងប្អូនមិនមែននិយាយអួតមិនមែននិយាយកុហកនៅក្នុងវីដេអូហើយមកជាក់ស្ដែងអត់ទេណាបើសិនជាខ្ញុំធ្វើធុងទៅអត់ល្អគឺអត់មានមកទេហើយខ្ញុំក៏អត់មានវីដេអូផុសឬក៏អត់មានម៉ូតធុងថ្មីថ្មីសម្រាប់ឲ្យបងប្អូនមើលដែរអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចចូលទៅមើលនៅក្នុង TikTok របស់ខ្ញុំបានណាអាចចូលទៅមើលនៅក្នុង cover របស់ខ្ញុំបានគឺខ្ញុំមានគ្រប់ធុងមែនតើអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលត្រូវការកំងធុងបាទតឡើងធុងបាទអីគឺអាចតាក់ទងជាមួយនឹងខ្ញុំបានបាទលេខទូរស័ព្ទដៃ099 577 500ណាជាមួយនឹង Telegram បាទ chat ចូល page TikTok ក៏បានដែរអរគុណច្រើនសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងឬក៏មេមេដែលគាត់ជាជាងជំនាញខាងតឡើងធុងបាទណាបាទក៏សូមអធិស្ឋានមកដែរជាមួយនឹងការធ្វើធុងប៉ុន្តែយើងចែករំលែកបទពិសោធន៍នេះទៅខុសយើង chat ប្រាប់គ្នាត្រង់ត្រង់កុំ comment ដើម្បីជន់បន្លិចឬក៏បង្អាក់ដំណើរការរកស៊ីគ្នាឯងណាគេថាសួរឲ្យមិនទិញចាប់ទុកជាមិត្តសួរឲ្យទិញចាប់ទុកជាមួយសួរទិញយូរយូរខ្លាចជាមួយដុំអរគុណច្រើនសម្រាប់វីដេអូមួយនេះ bye bye ជួបគ្នាវីដេអូក្រោយ។